จังรัดก็จะหาดอกไปนิยมได้เป็นจีจนขมายเยิ้งโจชนยกตะลิงเรื่องบำปองจังรัดบ้านมกปีปีประพบท่อมทงกือจังรัดได้แต่มกปีทอมจีดนั่งจังรัดได้ใกล้จังจำทั้งไงนี้สเปนหนึ่งงอมอัลลุกเนี่ยมกสไปยอลปีระเบียบในกายจังจำจังรัดไอ้เลยต่อมกตามนันทุสนาชมุนยังขยมจังอ๊อกเนี่ยជាធម្មតាចង្រិតជាសត្វល្អិតម្យ៉ាងដែលរស់នៅតាមព្រៃតាមភូមិស្រុកក្នុងដីស្រែចម្ការជាដើមតែសប្តាហ៍ថ្ងៃនេះដោយសារតម្រូវការទីផ្សារចង្រិតមានការកើនឡើងច្រើននោះទើបធ្វើឲ្យកសិករមួយចំនួនប្រកបរបរចិញ្ចឹមចង្រិតដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកជាមួយនឹងបទពិសោធន៍ចិញ្ចឹមចង្រិតអស់រយៈពេលជាង2ឆ្នាំមកគាត់ទទួលបានភាពជោគជ័យយ៉ាងខ្លាំងក្នុងរបរមួយនេះសប្តាហ៍ថ្ងៃនេះនៅផ្ទះរបស់លោកពូឡុងវុធីមានអាងចិញ្ចឹមចង្រិតរហូតដល់20អាងពូចង្រិតដែលលោកពូចិញ្ចឹមសប្តាហ៍ថ្ងៃជាពូចង្រិតក្រហមហើយពូចង្រិតនេះផងដែរគាត់ទទួលបានមកពីកសិករចិញ្ចឹមចង្រិតដូចគ្នានិងពីកសិដ្ឋានផ្សេងផងដែរបាទចង្រិតនេះជាចង្រិតពូចង្រិតក្រហមប្រហែលឲ្យដឹងថាវាក្រហមឬក៏ខ្មៅវាខុសគ្នាតែបន្តិចទេអាខ្មៅគឺវាខ្មៅវាជារៀងគ្នាតែតែវាត្រូវជាងបន្តិចស្លាបពេលនេះពណ៌ខ្មៅប៉ុន្តែនេះយើងពណ៌ក្រហមអញ្ចឹងស្លាបវាពណ៌ក្រហមលោកឡុងវុធីមានប្រសាសន៍ថាដើម្បីចិញ្ចឹមចង្រិតទទួលបានភាពជោគជ័យយើងត្រូវមុននឹងភ្ញាស់យើងត្រូវលាងសម្អាតទ្រុងនិងហាលសំបុកឲ្យបានស្ងួតរួចរៀបចំទ្រុងឡើងវិញដើម្បីភ្ញាស់នឹងយើងដាក់អញ្ចឹងទៅហើយយើងយកពងមកដាក់ពីលើច្បាំងហ្នឹងលាពងហ្នឹងទៅវាញាស់កូនចូលនៅក្នុងហ្នឹងហើយត្រូវជ្រើសរើសពូជឲ្យបានត្រឹមត្រូវសម្រាប់លោកពូលោកជ្រើសរើសយកពូជចង្រិតក្រហមហើយលោកតែងតែផ្លាស់ប្ដូរចង្រិតជាមួយកសិដ្ឋានផ្សេងទៀតរៀងរាល់3វត្តម្ដងការផ្លាស់ប្ដូរនេះដើម្បីឲ្យចង្រិតលូតលាស់បានល្អនិងមិនជន់ឈាមត្រូវរៀបចំទ្រុងឲ្យមានខ្យល់អាកាសចេញចូលល្អនិងមានជំរកគ្រប់គ្រាន់ព្រោះចង្រិតតែងតែសរ3ថ្ងៃម្ដងចំពោះចំណីលោកផ្ដល់ចំណីកូនមាន់ដល់កូនចង្រិតដែលមានអាយុក្រោម20ថ្ងៃនិងចំណីទាពងដល់ចង្រិតមេអាយុពី20ថ្ងៃដល់35ថ្ងៃឬស្លឹកដំឡូងមីត្រកួននិងស្លឹកបាសត្រូវស្រោចទឹកជាប្រចាំហើយទឹកដែលស្រោចត្រូវតែជាទឹកស្អាតរោមចង្រិតត្រូវតែស្អាតមិនត្រូវមានក្លិនក្រអូបឬក្លិនអាក្រក់នោះទេលោកពូក៏បានបន្ថែមទៀតថាចង្រិតដែលអាចប្រមូលផលបានមានអាយុចាប់ពី35ទៅ40ថ្ងៃក្នុងការចិញ្ចឹមចង្រិត20ត្រង់នេះផងដែរលោកពូទទួលបានប្រាក់ចំណេញប្រមាណជា160,000រៀលក្នុងការប្រមូលលក់ចង្រិតមួយសាគាត់ធ្វើការលក់ចង្រិតភាគច្រើនទៅកាន់ម៉ួយនៅឯទីក្រុងភ្នំពេញបាទបានខ្ញុំចាប់អាជីពជាអ្នកចិញ្ចឹមចង្រិតនេះព្រោះចង្រិតវាជាប្រភេទសត្វល្អិតមួយដែលគេនិយមចូលចិត្តហូបនៅបច្ចុប្បន្នយើងហើយការចិញ្ចឹមចង្រិតនេះវាមានរយៈពេលខ្លីសម្រាប់ឲ្យយើងទទួលផលបាទសហគមន៍ខ្ញុំគឺកើតឡើងនៅថ្ងៃទី12ខែមិថុនាឆ្នាំ2019កន្លងមកនេះទើបវាថ្មីថ្មីដែរទេហើយជាទូទៅមូលហេតុដែលយើងបង្កើតសហគមន៍គឺយើងចង់ធ្វើម៉េចយករួមរួមកសិកររបស់យើងរួមពីផ្សារជួយពួកគាត់ណាព្រោះកន្លងកន្លងមកកសិករនៅតំបន់យើងគាត់ធ្វើកសិកម្មហ្នឹងគាត់អត់មានបានមានទីផ្សារទេទីផ្សារបានច្បាស់លាស់ណាពិសេសបំផុតចង្រិតនេះវាជាសត្វមួយដែលរស់នៅស្អាតណាស់ណារស់នៅស្អាតណាស់បងប្អូនមិនបាច់ភ័យថាំងខ្លាចចង្រិតនឹងហូបទៅចេះចោលទេចង្រិតនេះរស់នៅស្អាតណាស់តាំងពីចំណីតាំងការថែទាំទឹកតាំងពីការចំណីតាំងពីបរិស្ថានត្រង់បើមិនស្អាតរស់មិនបានទេខ្ញុំពិតជាមានមោទនៈមែនទេដោយខ្ញុំក៏សូមថ្លែងអំណរគុណដូចជាសមាគមបណ្ដាញកសិករនិងធម្មជាតិក៏ដូចជាអង្គការ DCA ដែលបានចូលមកសហការជួយធ្វើឲ្យកសិកររបស់ខ្ញុំគាត់បានចងក្រងគ្នាហើយគាត់បានធ្វើការងារជាក្រុមនេះបានជោគជ័យចំពោះសំណូមពរទៅទស្សនិកជនដែលបានដឹងព័ត៌មានតាក់ទងនឹងការចិញ្ចឹមចង្រិតយើងខ្ញុំនេះចង់ឲ្យបងប្អូនជួយគាំទ្រផលិតផលចង្រិតរបស់សហគមន៍ខ្មែរយើង
พราะผลิตภัณฑ์ได้ทั่วจังปีจังหวัดนี้ยังเราบานโยกเตอร์ปีเศร้าบ้านเราลาโบนเอาไอ้ให้วิอัลเมนพอลปะพอลดอกสกปรกเต็มมีแต่เพียบหล่อสำหรับสกปรกยังบรรทัดไปเลยเพียบเงยสูงจังจำการจำหน่ายต้นเต็กนั่งจำหน่ายขบวนขนมระยะไปเคลย์การบริโภคจังหวัดกบดอนในพอลประหยัดภายในสกปรกอย่างจริงได้สร้างจังหวัดมีตกในโปรตีนกาโชมหนึ่งวิตามินเบดปีขบวนได้ช่วยดอกการหลุดหล่อเรียงใกล้มนุษย์แล้วปีนี้วีก็มีรสชาติฉันพ้องได้ฉันว้าวประสันบรรลุเนี่ยมีจำนวนรำจังเต็งจังรัดซะหนึ่งป้องจังรัดหรือจังลงปอดมีมันแถมอมปีกายจังจำจังรัดสมทั่วการตำเนี่ยตำนองหมู่กันสหกรมสำบูจำรานพาตามระยะเลยตู้ระดับนี้ប្រសិនបើលោកអ្នកចង់ទិញផលិតផលកសិកម្មក្នុងស្រុកដតីទៀតលោកអ្នកគ្រាន់តែចូលទៅកាន់គេហទំព័រស្ពានកសិករសហគ្រិនអ្នកផលិតក៏អាចផ្សព្វផ្សាយផលិតផលកសិកម្មរបស់លោកអ្នកនៅក្នុងគេហទំព័រស្ពានដែលឥតគិតថ្លៃនៅពេលដែលលោកអ្នកទិញផលិតផលកសិកម្មក្នុងស្រុកគឺមានន័យថាលោកអ្នកបានជួយលើកស្ទួយជីវភាពកសិករខ្មែរប្រសិនបើលោកអ្នកគាំទ្រចលនារបស់ពួកយើងសូមចុច Like Comment និង Share វីដេអូនេះនៅលើ Facebook របស់អ្នកព្រមទាំង Subscribe Channel YouTube របស់យើងជួបគ្នានៅសប្តាហ៍ក្រោយបាយបាយ